មានយុវជនមួយចំនួនផ្ញើសារមកថាអូយគេចាប់តែកំហុសខ្ញុំតិចម៉ែថាតិចបងថាតិចអ្នកនេះថាឲ្យដល់ចឹងគាត់មួម៉ៅដែរគេរវល់ឲ្យចាប់កំហុសគាត់ពេកអាធ្វើល្អមកអត់ឃើញទៅសើទេមិនដល់ខុសស្ដីបន្ទោសបដ ாய் អាកន្លែងនេះខ្ញុំកណ្ដាលថាភាពជូនជាយោបល់ពី3ចំណុចទៅចុះថាវាអាចយើងខុសមែនយើងដើរលេងច្រើនយើងខ្ជិលធ្វើការងារម៉ែស្ដីថាអីចឹងទៅអាហ្នឹងយើងទទួលទៅអូយខ្ញុំសុំទោសហើយកន្លែងហ្នឹងវាខុសវាឆ្គងមែនសម្ដីសម្ដៅខ្ញុំកណ្ដាលថាពេលកាលពីក្មេងហ្នឹងចឹងដែរលពឹសដើរលេងចឹងទៅម៉ែស្ដីម៉ែថាចឹងទៅអាហ្នឹងជាកំហុសរបស់យើងមែនប៉ុន្តែមួយចំណែកមួយទៀតអ្នកដែលថាហ្នឹងក៏គួរពិចារណាដែរខ្មែរនឹកឃើញយើងវាហាក់ដូចជារៀងខ្វះមួយនៅពេលដែលគេធ្វើល្អយើងអត់សូវលើកទឹកចិត្តអត់សូវឲ្យតម្លៃឲ្យកម្លាំងចិត្តគ្នាទេធម្មតាអញ្ចឹងទៅវាហាក់ដូចជាខ្វះពាក្យសម្ដីអបអរសាទរលើកទឹកចិត្តឲ្យអ្នកបុគ្គលហ្នឹងប្រឹងធ្វើល្អទៅទៀតដូចជាថាយើងដាំផ្កាឬក៏ដាំបន្លែយើងត្រូវការដាក់ជីដាក់ទឹកអញ្ចឹងធ្វើឲ្យបន្លែហ្នឹងមានផលល្អយ៉ាងណាអំពើល្អក្នុងបុគ្គលហ្នឹងត្រូវការឲ្យយើងជួយជ្រោមជ្រែងជាកម្លាំងចិត្តដើម្បីឲ្យបុគ្គលហ្នឹងប្រឹងលូតលាស់ទៅទៀតវាឧបមាដូចជារាល់ថ្ងៃហ្នឹងបើឧទាហរណ៍ថាបើក្នុង Facebook នឹងផុសរឿងធ្វើល្អចែកទានអីចឹងក៏ធម្មតាប៉ុន្តែបើសិនជាផុសរឿងជេរបចោគ្នាវិញលឿនបដ ாய் អានឹងវាមានន័យថាយើងផ្អៀងទៅលើរឿងដែលមិនល្អហ្នឹងហើយយើងអត់សូវឲ្យតម្លៃដល់រឿងល្អដែលយើងត្រូវបណ្ដុះបណ្ដាលឲ្យច្រើននៅក្នុងសង្គមវាមានដែរអ្នកដែលធ្វើល្អច្រើនដូចជា Scott Nixon ឬក៏ Bit Rich Earner របស់គុណធបុប្ផាអីចឹងគាត់ធ្វើល្អគេជួយគ្រប់គ្រងអញ្ចឹងតែប៉ុន្តែយើងកុំចាំបាច់តែគេធំអញ្ចឹងបានគ្រប់គ្រងអ្នកទូចអ្នកតាចគ្នាធ្វើអំពើល្អនឹងលើកទឹកចិត្តទៅនិយាយអញ្ចឹងមិនមែនបានន័យថាធ្វើល្អនឹងដើម្បីតែចង់បានគេសរសើរអញ្ចឹងទេមិនមែនទេប៉ុន្តែនៅក្នុងធម៌លោកឲ្យមានមុទិតាឲ្យចេះរីករាយឲ្យចេះត្រេកអរលើកទឹកចិត្តដល់អ្នកដែលធ្វើល្អហ្នឹងអាហ្នឹងយើងក៏ចូលរួមចំណែកក្នុងការអភិវឌ្ឍសេចក្តីល្អគុណធម៌នៅក្នុងបុគ្គលហ្នឹងក៏ដូចជាក្នុងសង្គមដែរអញ្ចឹងបានត្រឡប់មកវិញថាបើឧទាហរណ៍ថាមនុស្សហ្នឹង negative អវិជ្ជមានណាមើលមកយើងខំធ្វើល្អចងាប់ខុសឆ្គងតិចតួចចាប់កំហុសទម្លាក់អាហ្នឹងបើវាជារឿងពិតយើងទទួលបើមិនជារឿងពិតទេអាណិតគាត់ទៅវិញទេថាគាត់ជាមនុស្សដែល negative អវិជ្ជមានឃើញរឿងតិចតួចសោះទៅជាពង្រីកឲ្យទៅជាធំអញ្ចឹងទៅនៅក្នុងធម៌ក៏ចាំបាច់ត្រូវមានអ្នកចាប់កំហុសយើងដែរនៅក្នុងពុទ្ធសាសនាដូចជាអាចារ្យនិងឧបជាគ្រូរបស់យើងមានពីរប្រភេទមួយគ្រូបំបួសមួយគ្រូបង្រៀនគ្រូបំបួសគេហៅឧបជាគ្រូបង្រៀនគេហៅអាចារ្យអ្នកទាំងពីរហ្នឹងមានតួនាទីតាមឃ្លាំមើលសកម្មភាពរស់នៅរបស់ភិក្ខុសង្ឃដែលបួសថ្មីហ្នឹងខុសត្រូវយ៉ាងណាគឺលោកជាអ្នកណែនាំប៉ុន្តែក៏មិនមែនជាមនុស្សដែលតាមចាប់កំហុសជន់ពន្លិចដែរលោកប្រាប់កំហុសគឺប្រាប់ដើម្បីឲ្យមនុស្សនឹងកែប្រែឲ្យល្អឡើងវិញទេប៉ុន្តែវាមានអ្នកខ្លះមានគំនិតចាប់កំហុសឲ្យជន់ពន្លិចបង្អាប់បង្អោនតែម្ដងអានឹងវាមានមនុស្សអញ្ចឹងយើងត្រូវតែទទួលស្គាល់ថាសត្វលោកនឹងវាមានអញ្ចឹងវាមានល្អវាមានមិនល្អមានអ្នកគិតវិជ្ជមានចំពោះយើងមានអ្នកគិតអវិជ្ជមានចំពោះយើងហើយបើគេថាចាប់កំហុសនឹងវាជារឿងខុសទៅទេនិយាយប្រាប់ទៅថាខ្ញុំចេះទេមិនមែនអញ្ចឹងទេប៉ុន្តែមិនចាំបាច់ទៅមួម៉ៅចងកម្មចងពៀដូចថាចង់បំផ្លិចបំផ្លាញឲ្យអ្នកនឹងអាក្រក់វិញអ្នកនឹងយើងគេអាក្រក់ហើយដល់យើងក៏អាក្រក់ដែរតែកាលណាយើងធ្វើអាក្រក់ទៅចំពោះគេហ្នឹងវាអាក្រក់ទៅវិញទៅមកហើយអញ្ចឹងអាត្មាថា អឺអ្នកណាក៏មានកំហុសដែរហើយបើយើងសាងកំហុសហើយយើងសុំទោសអធិស្ឋានឲ្យគេទៅហើយបើគេលើកទោសមកហើយវាជាទោសកំហុសរបស់យើងមែនយើងគួរអរគុណអ្នកដែលចាប់កំហុសយើងប៉ុន្តែបើមនុស្សនឹងជាមនុស្សអ្នកកទៀវអាក្រក់មើលឃើញយើងផ្លូវនៃអវិជ្ជមានរហូតយើងគួរឲ្យអាណិតអ្នកនឹងវិញហេតុអីក៏អ្នកនឹងដុតរោលខ្លួនឯងក្តៅក្រហាយម្លេះហើយយើងនិយាយចឹងមិនមែនឌឺដងឲ្យគេទេណាប៉ុន្តែក្នុងចិត្តជាសន្តានចិត្តដែលអាណិតគាត់ដែលទើសគ្រប់រឿងទាំងអស់អានឹងយើងធូរស្បើយពីសេចក្តីទុកដោយសារគេចេះតែចាប់ទោសយើងហ្នឹងហើយយើងប្រឹងសាងអភិវឌ្ឍខ្លួនឯងក្នុងផ្លូវល្អទៅយើងកុំផ្ញើជីវិតនៅលើមាត់គេថាហ្នឹងអាហ្នឹងយើងបានទៅឆ្ងាយអនុមោទនាមានអ្នកខ្លះទៅយើងគ្រាន់តែឃើញដូចថាយើងមានចិត្តស្រឡាញ់ចង់រាប់អានចង់និយាយចង់ប្រស្រ័យគ្នាចឹងហើយហាក់ដូចថាស្គាល់គ្នាពីកាលមកព្រោះមានអ្នកខ្លះទៀតមើលទៅដូចថាមិនសូវពេញចិត្តហ្មងអាហ្នឹងបើនិយាយពីរឿងអឺក្នុងវាលវត្តសង្សារនេះវាធ្លាប់ជាប់ឧទាហរណ៍ថាជាបងជាប្អូនជាម៉ែជាឪជាប្តីជាប្រពន្ធអញ្ចឹងទៅយូរទៅត្បិតថាវាបិទបាំងដោយជាតិកំណើតផ្សេងផ្សេងមកដល់ពេលឃើញទៅវាដូចថាមាននិស័យជាមួយគ្នាអញ្ចឹងទៅបើនៅក្នុងហេតុដែលនាំឲ្យបានគ្នាជាប្តីប្រពន្ធនោះមានពីរមួយធ្លាប់ជាប្តីប្រពន្ធក្នុងអតីតជាតិមកពុព្វេសន្និវាសហ្នឹងមានការរួមរស់នៅជាមួយគ្នាទី2បានជួបប្រស្រ័យគ្នាទៅវិញទៅមកហើយបានដូចថាផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកក៏ជាប់គ្នាបានជាប្តីជាប្រពន្ធចឹងហើយឬក៏ក្នុងករណីខ្លះឃើញទៅហាក់ដូចថាស្រឡាញ់ដូចជាកូនដូចជាក្មួយចឹងទៅនៅសម័យពុទ្ធកាលមានតាយាយពីរនាក់នោះឃើញព្រះមកដល់រត់ហេមកអូយព្រះអង្គលោកកូនទៅណាបាត់យូរម៉េះហើយគប់ប្រស្រ័យតាក់ទងគ្នាដូចជាម៉ែដូចជាកូនចឹងទៅហើយភិក្ខុសង្ឃចេះតែឆ្ងល់ហ่าព្រះអង្គខែព្រះអង្គមានញោមស្រីញោមប្រុសនៅឯវាំងនោះមិនក៏មានញោមស្រីញោមប្រុសនៅនឹងទៀតព្រះអង្គសម្ដែងថាលោកតាយាយពីរនាក់ហ្នឹងធ្លាប់ជាម្ដាយជាឪពុកព្រះអង្គ500ជាតិហើយដល់អញ្ចឹងដូចថាចិត្តដិតនឹងព្រះអង្គមែនតើអញ្ចឹងសូម្បីថាឥឡូវហ្នឹងមិនមែនជាឪពុកជាម្ដាយមិនមែនជាមិនមែនឪពុកជាកូនប៉ុន្តែដូចថាចិត្តហ្នឹងវានៅដិតដាមជាប់ចឹងទៅអញ្ចឹងបាននៅក្នុងធម៌ហ្នឹងព្រះអង្គលោកសម្ដែងថានៅក្នុងភពផែនដីនេះចក្រវាលនេះមិនដឹងថានឹងត្រូវរកអ្នកណាដែលមិនធ្លាប់ជាប់ជាសាច់ញាតិនឹងគ្នាជាបងជាប្អូនជាម៉ែជាឪម្នាក់ម្នាក់ស្លាប់កោតស្លាប់កោតនោះវាមិនដឹងយថាត្រឡប់ត្រលិនទៅមកជាម៉ែជាឪម្ដងជាកូនម្ដងជាម៉ែចឹងព្រះអង្គមើលទៅគ្រប់គ្នាទាំងអស់សុទ្ធតែជាម្ដាយសុទ្ធតែជាឪពុកសុទ្ធតែជាបងសុទ្ធតែជាប្អូនសូម្បីថាឥឡូវនឹងខឹងគ្នាស្អប់គ្នានឹងប៉ុន្តែអ្នកនឹងជាម្ដាយអ្នកនឹងជាឪពុករបស់យើងបើយើងដឹងអញ្ចឹងបើហើយជាគ្មានចិត្តអីនឹងទៅខឹងទៅនឹងជេរគាត់ទេបើទោះជាគាត់ធ្វើអីខុសឆ្គំឆ្គងជាមួយយើងក៏ដោយមានតែទឹកចិត្តអាណិតស្រឡាញ់គាត់ទៅវិញទេអញ្ចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យមានការផ្សាយមេត្តានឹងមេត្តាមិនមានប្រមាណមិនមានកំណត់មិនមានដែនទេផ្សាយទៅស្រឡាញ់ដូចជាម៉ែស្រឡាញ់កូនអញ្ចឹងដោយសារយើងមើលដំណើរវាលវត្តសង្សាររបស់មនុស្សវិលវល់កើតស្លាប់ម្ដងម៉ែម្ដងកូនហ្នឹងហើយសិតតែធ្លាប់ជាប់ជាសាច់ញាតិនឹងគ្នាហើយមានរឿងអីថានឹងត្រូវចងគំនុំចង់សម្លាប់មនុស្សហ្នឹងបើជាឪពុកជាម្ដាយយើងសោះហ្នឹងមានរឿងអីត្រូវចង់សម្លាប់ចង់ចងអាឃាតទៅដោយសារតែអវិជ្ជាដោយសារតែកំហឹងបានវាធ្វើឲ្យមនុស្សយើងនឹង អដូចថាមើលស្អប់គុំចង់តែសម្លាប់គ្នាពេលខ្លះតែបងប្អូនឯងនឹងជាតិនឹងក៏លែងលែងគិតថាជាបងជាប្អូនណាឆ្លោះគ្នាដណ្ដើមដីដណ្ដើមភ្លីអីចឹងទៅវាទៅជាលែងគិតល្អអាក្រក់អាត្មាឮពាក្យញោមប្រុសម្នាក់នោះគាត់និយាយរៀងធ្ងន់ដែរគាត់ថាដល់ពេលដីឡើងថ្លៃមនុស្សរៀងចុះថោកបន្តិចវិញពាក្យនឹងរៀងធ្ងន់តិចវាមិនចឹងទាំងអស់ទេក្នុងករណីខ្លះទេដែលវាលែងគិតពីរឿងបុណ្យរឿងបាបរឿងល្អរឿងអាក្រក់ទៅគិតតែពីរឿងអញខ្លាំងអញឈ្នះអញគ្រាន់បើជាងអីចឹងទៅអញ្ចឹងវាទៅជារឿងធ្វើឲ្យមានភាពកកល្អក់មិនសុកមិនសានបើទោះជាមានទ្រព្យសម្បត្តិអីនឹងហើយក៏ដោយអញ្ចឹងអឺយើងរៀនពង្រីកសេចក្តីស្រឡាញ់រៀនបើកបេះដូងឲ្យទលាយរៀនមើលមនុស្សគ្រប់គ្នាទាំងអស់ក្នុងនាមជាបងជាប្អូនហើយក្នុងនាមជាឪពុកម្ដាយរបស់យើងហើយនឹកថាបើឪពុកម្ដាយរបស់យើងមែនណាពីជាតិមុនមកបើគាត់ជាពុកម្ដាយយើងថ្វាយគុំយើងអរគុណដែលបានចិញ្ចឹមបីបាច់ប៉ុន្តែវាវិលវល់វាបិទបាំងដោយអវិជ្ជាភពជាតិកំណើតទេវាភ្លេចភ្លាំងបន្តាមពិតក្នុងធម៌ហ្នឹងគឺអញ្ចឹងមែនព្រះអង្គសំបារមីមកមិនដឹងជារាប់សែនជាតិលានជាតិមកកើតកំណើតជាសត្វនេះសត្វនោះហើយសិតតែធ្លាប់ជាឪពុកជាម្ដាយរបស់គ្នាទៅវិញទៅមកអញ្ចឹងគួរតែមានមេត្តាដល់គ្នាទៅវិញទៅមកអនុមោទនាជីវិតមនុស្សម្នាក់ម្នាក់វាមានបញ្ហាមានការលំបាករៀងៗខ្លួនអ្នកខ្លះជួបរឿងច្រើនអ្នកខ្លះជួបរឿងតិចប៉ុន្តែយើងមិនអាចប្រៀបធៀបគ្នាថាម៉េចក៏ខ្ញុំមានរឿងអាក្រក់ច្រើនជាងគេអាហ្នឹងជីវិតហ្នឹងវាខុសៗគ្នាអញ្ចឹងប៉ុន្តែអាត្មាភាពចង់លើកមកថាជួបបញ្ហាអីក៏ដោយយើងត្រូវសាងស្មារតីរឹងប៉ឹងដើម្បីប្រឈមមុខនឹងឧបសគ្គហ្នឹងយើងចាត់ទុកថាឧបសគ្គហ្នឹងជាវិញ្ញាសាឲ្យយើងប្រឡងហើយបើយើងមួម៉ៅក្តៅក្រហាយពិបាកចិត្តតុកសិច stress អាហ្នឹងយើងប្រឡងធ្លាក់ហើយយើងចាត់ទុកថាវាជាឱកាសមួយសម្រាប់អភិវឌ្ឍគុណភាពជីវិតអភិវឌ្ឍសមត្ថភាពហ្នឹងឲ្យរឹងប៉ឹងជាងមុនដែរយើងឆ្លងកាត់ឧបសគ្គកាន់តែច្រើនយើងកាន់តែមានយើងកាន់តែមានបទពិសោធន៍ក្នុងការដោះស្រាយបញ្ហាជីវិតហ្នឹងក៏កាន់តែច្រើនដែរអញ្ចឹងបើជួបរឿងល្អក៏យើងទទួលយកប៉ុន្តែកុំឲ្យមានមោទនភាពកុំជោខ្លាំងពេកហើយបើយើងជួបរឿងមិនល្អរឿងបែកបាក់ព្រាត់ប្រាសរស៊ីខាតរឿងគេស្ដីរឿងគេបន្ទោសអាហ្នឹងធ្វើម៉េចយើងខាត់មិនបានយើងខាត់ថ្ងៃកុំឲ្យលិចខាត់យប់កុំឲ្យមកមិនបានភ្លើងតែតែក្តៅជីវិតតែតែមានបញ្ហាអញ្ចឹងដល់ពេលកាលណាយើងមានចិត្តស្មារតីរឹងប៉ឹងហ៊ានទទួលអញ្ចឹងយើងមិនជួរឿងដែលល្អទេហើយយើងមានសមត្ថភាពអាចគ្រប់គ្រងរឿងដែលមិនល្អហើយយើងទទួលហើយយើងបន្តដំណើរទៅទៅដោះស្រាយទៅទទួលតាមសមត្ថភាពដែលយើងអាចធ្វើបានអាហ្នឹងយើងមិនសូវកើតទុក្ខខ្លាំងទេអនុមោទនាចំណុចមួយក្នុងជីវិតដែលយើងតែងតែជួបប្រទះគឺការសម្រេចចិត្តហើយ មនុស្សភាគច្រើនណាស់ដែលមានការលំបាកក្នុងការសម្រេចចិត្តមែនតើជួនកាលសម្រេចថាអញ្ចឹងហើយម៉ោងហ្នឹងម៉ោងក្រោយដូរម៉ោងក្រោយដូរទៅសួរយោបល់អ្នកនេះដូរទៅសួរអ្នកនោះដូរទៅចុះវិញវល់នៅនឹងធ្វើឲ្យចិត្តហ្នឹងលែងបានសុខគ្រាន់តែរឿងជួនកាលរឿងល្អទាំងពីរឧទាហរណ៍ថាមួយជាប់បួកទៅរៀននៅស្វីសមួយទៅរៀននៅអាល្លឺម៉ង់អញ្ចឹងចុះឲ្យដល់ពេលចុងវាវល់មិនដឹងថាទៅណាតាមពិតវាល្អទាំងពីរអីចឹងក៏តែមានដែរហើយកុំទម្លាប់សាវ៉ារញ៉េរញ៉ៃសាំញ៉ាំមិនល្អគេក៏មិនចូលចិត្តអាឯងនេះក៏កើតទុកដែរអញ្ចឹងមុននឹងសម្រេចចិត្តធ្វើអីប្រមូលព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយហើយសួរយោបល់គេទាំងអស់ហើយយកមកពិចារណាខ្លួនឯងហើយសម្រេចចិត្តថាខ្ញុំរើសអានឹងហើយហើយកុំទម្លាប់ចិត្តសាវ៉ាអឺមួយម៉ោងសម្រេចអញ្ចេះមួយម៉ោងក្រោយទៀតសម្រេចអញ្ចុះថ្ងៃនេះគិតអញ្ចេះថ្ងៃនោះគិតអញ្ចុះអានឹងវាធ្វើបាបតែខ្លួនឯងឯងអញ្ចឹងរើសយកផ្លូវណារើសយកផ្លូវហ្នឹងដើរដល់ទីបំផុតទាល់ច្រកត្រឹមណាចាំគិតបន្តទៀតហើយកុំស្ដីបន្ទោសឲ្យខ្លួនឯងយើងអស់ប្រឹងអស់ពីសមត្ថភាពហើយដើម្បីសម្រេចចិត្តហ្នឹងកុំពិបាកចិត្តពេកបន្តដំណើរទៅទៀតអរគុណច្រើនក្នុងពុទ្ធសាសនាមានពាក្យមួយដែលយើងអាសាឮអឺសច្ចធម៌ហើយគេថាបើអ្នកណាបានត្រាស់ដឹងសច្ចធម៌ហ្នឹងបានរួចផុតពីទុក្ខហើយអឺពាក្យថាសច្ចធម៌នេះមានន័យថាធម៌ពិតធម៌មែនអញ្ចឹងទៅការពិតអញ្ចឹងហើយឬយើងហៅថាអរិយសច្ចៈហ្នឹងមាន4អឺទី1លោកហៅថាទុក្ខតែយើងមានទុក្ខច្រើនណាទាំងទុក្ខផ្លូវកាយជាពិសេសទុក្ខផ្លូវចិត្តនឹងមូម៉ៅក្តៅក្រហាយពិបាក stress ស្មុគស្មាញអូភ័យព្រួយបារម្ភស្ដាយសំណោះអីចឹងទៅហើយទុក្ខច្រើនមែនតើហើយព្រះអង្គសម្ដែងថាស្អីគេជាហេតុនាំឲ្យកើតទុក្ខហ្នឹងទី2ហ្នឹងលោកហៅថាសមុទយៈសមុទយៈហ្នឹងមានន័យថាហេតុហេតុហ្នឹងគឺសំដៅទៅលើការជាប់ជំពាក់ហួងហែងហ្នឹងជាប់ជំពាក់ខ្លាំងហួងហែងខ្លាំងឧទាហរណ៍ថាបើយើងស្រឡាញ់កូនស្រាប់កូននឹងស្លាប់ទៅវាទុកមែនតែនឬក៏យើងទៅទិញឡានថ្មីមកស្រាប់តែចោលលួចបាត់ទៅថាវាស្ដាយមែនតែនប៉ុន្តែសាកមើលក៏ឡានរបស់មិត្តភ័ក្តិយើងចោលលួចទៅយើងស្ដាយដែរប៉ុន្តែវាមិនស្ដាយខ្លាំងដូចឡានរបស់យើងតែហេតុអីថាមកពីយើងស្រឡាញ់វាតិចដែរយើងស្ដាយមិនសូវស្ដាយប៉ុន្មានទេឧទាហរណ៍ថាបើកូនគេស្លាប់មើលយើងស្ដាយដែរអ្នកក្បែរផ្ទះកូនគេស្លាប់ប៉ុន្តែមិនស្ដាយដូចរបស់ខ្លួនឯងកូនខ្លួនឯងទេឬក៏ដូចជាថាទូរស័ព្ទ Nokia កាចាស់មួយហើយនឹង iPhone យើងបាត់ទៅយើងយើងយើងស្ដាយទាំងពីរប៉ុន្តែស្ដាយអា iPhone 7នេះវាថ្លៃជាងនិយាយឲ្យជ្រៅទៅគឺថាយើងស្រឡាញ់វាជាងអញ្ចឹងព្រះអង្គសម្ដែងថាការជាប់ជំពាក់ខ្លាំងហ្នឹងដល់ពេលព្រាត់ប្រាសទុកខ្លាំងមែនតើបើអ្នកនឹងអត់បានត្រៀមសោះអត់បានត្រៀមចិត្តសោះណាឧទាហរណ៍ថាបើយើងមានម្ដាយចាស់យើងមើលថែគាត់10ឆ្នាំហើយអញ្ចឹងយើងត្រៀមកាយត្រៀមចិត្តហើយថាម៉ែគង់នឹងមានថ្ងៃណាមួយគាត់ត្រូវលាចាកលោកយើងទៅទាំងអស់តែអញ្ចឹងយើងអត់សូវភ័យអត់សូវតក់ស្លុតខ្លាំងពីព្រោះយើងបានត្រៀមទុកអញ្ចឹងតើមានការពិចារណាទើបមិនសូវមានទុកខ្លាំងដល់ទី3លោកហៅថានិរោធនិរោធហ្នឹងដូចជាពេទ្យព្យាបាលថាអ្នកជំងឺហ្នឹងមានទុកតែហេតុដែលនាំឲ្យអ្នកជំងឺនឹងឈឺដោយសារគុណពវៀនបានជាក្តៅស្រាវស្រាញអីចឹងហើយដល់អញ្ចឹងពេទ្យមើលទៅថាអូមិនអីទេអាចព្យាបាលបានតាអានេះនិរោធនេះគឺថាលៀងហៅថាមួយទៀតគេហៅថានិព្វានមានន័យថាពេទ្យហ្នឹងព្រះសម្មាសម្ពុទ្ធមើលទៅថាសេចក្តីទុក្ខរបស់មនុស្សហ្នឹងអាចដោះស្រាយបានហើយប៉ុន្តែយកអីទៅដោះស្រាយជាចំណុចទី4គឺយកមគ្គមគ្គនេះគឺផ្លូវដើម្បីទៅព្រះនិព្វានហ្នឹងអានេះទុកផ្លូវកាយហើយនឹងផ្លូវចិត្តអញ្ចឹងចាស់ហើយទុកផ្លូវចិត្តហ្នឹងច្រើនយើងមែនតើអ អញ្ចឹងផ្លូវទៅកាន់ព្រះនិព្វាននេះព្រះអង្គសម្ដែងមានអង្គ8ហ៎មានតាំងពីយល់ត្រូវមានតាំងពីគិតត្រូវមានតាំងពីធ្វើត្រូវមានតាំងពីប្រកបការងារត្រូវមានតាំងពីនិយាយត្រូវមានតាំងពីព្យាយាមត្រូវមានតាំងពីរលឹកត្រូវមានតាំងពីសមាធិត្រូវតាំង8ហ្នឹងជាផ្លូវនាំឲ្យទៅកាន់ព្រះនិព្វានបើនិយាយដោយសង្ខេបដើម្បីបន្ថយទុក្ខនេះត្រូវកាត់ការជាប់ជំពាក់នេះនិយាយដោយសង្ខេបរៀនបន្ថយការហួងហែងការប្រកាន់ការចង់បានហួសហេតុអាហ្នឹងវាជាហេតុនាំឲ្យកើតទុក្ខទៅវិញពេលណាដែលវាមិនបានដូចចិត្តឬក៏របស់ដែលខ្លួនជាទីស្រឡាញ់ហ្នឹងវាត្រូវបាត់បង់ទៅវាជាទុក្ខខ្លាំងមែនតើហើយមនុស្សយើងហ្នឹងវាយល់ច្រឡំថាបានរបស់ទាំងអស់ហ្នឹងវានាំឲ្យសប្បាយត្រឹមត្រូវមែនបានទៅវាសប្បាយបានឡានបានលុយបានវេលាវាសប្បាយប៉ុន្តែវាមិនប្រកាសថាអញ្ចឹងរហូតទៅវាផ្លាស់ប្ដូរវាប្រែប្រួលទៅវាជាហេតុនាំឲ្យកើតទុក្ខប៉ុន្តែបើមានក៏មានចោះរបស់ទាំងអស់ហ្នឹងដើម្បីចិញ្ចឹមជីវិតបើតើឡាយើងរក្សាចិត្តត្រៀមចិត្តប្រាប់ចិត្តឲ្យហើយថាកូនប្រពន្ធទ្រព្យរបស់ស្អីស្អីទាំងអស់ហ្នឹងមិនទៀងទាត់ទេហើយថ្ងៃណាមួយនឹងព្រាត់ប្រាសទៅអាចយើងព្រាត់ប្រាសពីរបស់ហ្នឹងមនុស្សអស់ហ្នឹងឬក៏មនុស្សទាំងអស់ហ្នឹងរបស់ទាំងអស់ហ្នឹងព្រាត់ប្រាសពីយើងទៅតើត្រៀមចិត្តអញ្ចឹងដល់ពេលមានការព្រាត់ប្រាសទៅយើងមិនសូវកើតទុក្ខទេបើកើតទុក្ខកើតទុក្ខផ្លូវកាយប៉ុន្តែយើងមិនសូវកើតទុក្ខផ្លូវចិត្តទេដោយសារយើងស្វែងយល់អំពីសច្ចធម៌ការពិតនៃជីវិតនឹងឯងអញ្ចឹងបើអ្នកណាបានយល់ជ្រាបច្បាស់អំពីការពិតទាំង4នេះលះបង់សេចក្តីប្រកាន់ជាប់ជំពាក់ហួងហែងខ្លាំងមិនសូវមានទុក្ខខ្លាំងទេដោយការបានស្វែងយល់អំពីសច្ចធម៌នឹងឯងអនុមោទនាមនុស្សក្នុងโลกនេះអ្នកណាក៏មានទុក្ខដែរទាំងអ្នកក្រទាំងអ្នកមានទាំងអ្នកតូចទាំងអ្នកធំទាំងមន្ត្រីទាំងរាស្ត្រសុទ្ធតែមានទុក្ខដូចគ្នាប៉ុន្តែទុក្ខហ្នឹងវាមានកម្រិតផ្សេងគ្នាអញ្ចឹងទៅតាមកម្រិតនៃជីវភាពហើយនិងតាមកម្រិតនៃការយល់ដឹងក្នុងការអប់រំជីវិតហ្នឹងបើមូលហេតុចម្បងធំមួយដែលនាំឲ្យមានទុក្ខហ្នឹងគឺការជាប់ជំពាក់ការហួងហែងច្រើនតែកាលណាជាប់ជំពាក់ហួងហែងច្រើនទុក្ខក៏ច្រើនដែរយើងឧបមាដូចជាថាបាត់ទូរស័ព្ទ Nokia កាចាស់មួយចុះបាត់ទៅក៏វាមិនសូវជាកើតទុក្ខច្រើនដែរកើតទុក្ខដែរប៉ុន្តែកើតទុក្ខតិចទេប៉ុន្តែផ្ទុយទៅវិញបើឧទាហរណ៍ថាបើបាត់ទូរស័ព្ទអា7 Plus ចឹងតោះ No iPhone 7 Plus ចឹងទុក្ខមែនតើដោយសារយើងស្រឡាញ់វាខ្លាំងយើងអស់លុយច្រើនវាថ្មីហើយដល់ធ្លាក់បែកឬក៏ចោលលួចបាត់ទៅវាស្ដាយស្ណោះច្រើនឬក៏ថាមានកូនមួយកូនប្រុសមួយជាទីស្រឡាញ់ស្រាប់តែស្លាប់ទៅវាកើតទុក្ខណាស់មានញោមម្នាក់នោះមានចៅប្រុសមួយស្លាប់នៅកាលពីកោះពេជ្រគេទឹមធ្វើឲ្យថ្មីថ្មីហ្នឹងស្លាប់នៅលើស្ពានហ្នឹងយំហើមភ្នែករហូតដល់2ឆ្នាំមិនបាត់យំទៅទៀតណោះអាសេចក្តីស្រឡាញ់ការជាប់ជំពាក់ហ្នឹងវាខ្លាំងអញ្ចឹងទុក្ខក៏ខ្លាំងដែរអញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យកើតទុក្ខវាថតថាយើងមានដែរក្រុមគ្រួសារញាតិមិត្តបងប្អូនទ្រព្យសម្បត្តិហ្នឹងប៉ុន្តែកុំឲ្យវាងប់ងល់ពេកឲ្យមានការពិចារណាថាអ្វីៗវាផ្លាស់ប្ដូរប្រែប្រួលជាធម្មតាមិនមែនចេះតែនៅជាមួយយើងរហូតសុករហូតទៅវាមានជួបវាមានប្របវាមានខាតវាមានចំណេញវាមានទិសោវាមាននន្ទាឧបមាដូចថាយើងបើកឡានតាមផ្លូវអញ្ចឹងស្រាប់តែបើកទៅយើងដឹងថាផ្លូវហ្នឹងវាមានកលុកដល់យើងមានកលុកយើងត្រៀមទុកឲ្យដល់ត្រៀមទុកយើងអត់ស្លុតខ្លាំងហើយពេលដែលវាធ្លាក់កលុកហ្នឹងយើងប្រុងប្រៀបប៉ុន្តែបើផ្ទុយទៅវិញយើងបើអត់បានត្រៀមមកយើងធ្លាក់សឹងថាក្លាប់ឡានណាតាមមកពីហេតុអីមកពីយើងអត់បានដឹងទុកអត់បានត្រៀមទុកអញ្ចឹងជីវិតហ្នឹងតើតែយើងត្រៀមទុកអញ្ចឹងថាពេលណាក៏វាអាចផ្លាស់ប្ដូរប្រែប្រួលទៅមិនមែនចេះតែនៅជាមួយយើងបានរហូតទេ របស់ជាទីស្រឡាញ់ឡានជាទីស្រឡាញ់ប្រពន្ធភរិយាកូនជាទីស្រឡាញ់ទ្រព្យជាទីស្រឡាញ់ហ្នឹងវាអាចផ្លាស់ប្ដូរប្រែប្រួលទៅជាធម្មតាអញ្ចឹងហើយដល់ពេលយើងត្រៀមអញ្ចឹងទៅយើងអត់សូវកើតទុក្ខជីវិតហ្នឹងក៏តតែត្រូវការត្រៀមអញ្ចឹងដែរវាតតែមានបញ្ញាមួយត្រៀមទុកឃើញដំណើរជីវិតហ្នឹងជាធម្មតាតែងតែឡើងតែងតែចុះហើយហ៊ានទទួលស្គាល់ការពិតនៃជីវិតហ្នឹងមានខន្តីមានអត់ធន់មានបញ្ញាស្មារតីរៀនរក្សាចិត្តត្រៀមហើយរៀនយល់ការពិតនៃជីវិតហ្នឹងទើបយើងមិនសូវមានទុក្ខខ្លាំងអរគុណច្រើនថ្ងៃហ្នឹងចង់លើកប្រធានបទមួយនិយាយពីមេទុក្ខស្អីគេដែលនាំឲ្យកើតទុក្ខធំជាងគេហ្នឹងមួយគឺការប្រកាន់ហួងហែងច្រើនដល់ពេលអញកាន់តែធំទៅទើសកាន់តែច្រើនគេនិយាយលឿនតិចបានទេគេមិនគោរពបានទេអញជាម៉ែអញជាមេអញជាប្រធានត្រូវតែគោរពអញអញជាបងត្រូវតែស្ដាប់អញអញ្ចឹងទៅដល់ពេលគេមិនស្ដាប់អាហ្នឹងទុក្ខខ្លាំងមែនតែនមកឬក៏ថាដល់ពេលអញមានហើយវាចាប់ផ្ដើមមកកូនអញប្រពន្ធអញទ្រព្យអញរបស់អីអីសិតតែត្រូវតែបាននៅលើអញទាំងអស់ហើយដល់ពេលគេមិនធ្វើតាមចិត្តខ្លួនឯងហ្នឹងគឺថាកើតទុក្ខកាន់តែខ្លាំងឬក៏របស់ដែលសម្គាល់ថាខ្លួនឯងមានសមត្ថភាពគ្រប់គ្រងហ្នឹងវាវិនិច្ឆ័យបាត់បង់អ្នកណាមកលួចមកឆក់ទៅហ្នឹងវាកើតទុក្ខខ្លាំងមែនតើយ៉ាងធ្វើម៉េចដើម្បីកុំឲ្យវាទុក្ខខ្លាំងវាតតែកាត់បន្ថយអញនឹងបន្តិចមកបើទោះជាអញជាម្ដាយក៏ដោយប៉ុន្តែដឹងថាអូមិនមែនកូននឹងចេះតែស្ដាប់អញរហូតទេហើយដល់ពេលនិយាយបដែបដៅដោយទឹកចិត្តល្អអញ្ចឹងទៅអស់ពីចិត្តពីថ្លើមហើយដល់និយាយមិនបានអាហ្នឹងក៏យើងមិនដឹងថាប្រឹងធ្វើម៉េចអ្នកខ្លះដល់និយាយមិនបានទៅជាជេរទៅជាស្ដីទៅជាវាយវាទៅជារឿងខុសទៅវិញដល់អាអញនឹងធំពេកហើយគេត្រូវតែធ្វើតាមអញហ្នឹងអញ្ចឹងបានជាតលកាត់បន្ថយអាស្មិមានះទិដ្ឋិនឹងការប្រកាន់ហួងហែងហ្នឹងមកចុះមកទៀបតិចមកយើងមានទ្រព្យយើងមានសម្បត្តិប្រពន្ធមានគ្រួសារប៉ុន្តែកុំភ្លេចថាប្តីប្រពន្ធទ្រព្យសម្បត្តិទាំងអស់ហ្នឹងវាមិនមែននៅតែអញរហូតចឹងទេវាអាចបែកបាក់ព្រាត់ប្រាសព្រាត់រស់ព្រាត់ស្លាប់គេចោលគេលួចគេឆក់គេប្លន់អីចឹងទៅហើយបើយើងប្រកាន់មុំហ្នឹងដល់ពេលរបស់ហ្នឹងបាត់ទៅទុកខ្លាំងមែនតើអញ្ចឹងវាតលបន្ថយអញនឹងបន្តិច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 ចឹងទៅតាមរយៈការពិចារណាថារបស់ហ្នឹងវាមិនទៀងវាមិនទាត់វាផ្លាស់ប្ដូរវាប្រែប្រួលហើយយើងមិនប្រកាន់មិនហួងហែងច្រើនអាហ្នឹងអាសេចក្តីទុក្ខហ្នឹងក៏មិនសូវច្រើនដែរអរគុណច្រើនបើនិយាយពីម្នាក់ម្នាក់ហ្នឹងវាសិតតែមានរឿងមានទុក្ខមានបញ្ហារៀងរៀងខ្លួនឧទាហរណ៍ថាអ្នកដែលមានបញ្ញាស្មារតីយល់ដឹងអំពីដំណើរធម្មតានៃជីវិតហ្នឹងមិនសូវជាកើតទុក្ខខ្លាំងទេពីព្រោះបញ្ញាហ្នឹងយល់ថាជីវិតហ្នឹងវាអញ្ចឹងវាជួបរឿងល្អខ្លះមិនល្អខ្លះគេសរសើរខ្លះគេនិន្ទាខ្លះហើយមិនទៅផ្គាប់ចិត្តចង់តែឲ្យគេលើកចង់ឲ្យគេសរសើរអីហ្នឹងទេរឿងអ្នកដទៃហ្នឹងយើងទៅខាត់មាត់គេមិនបានទេយើងមានគោលដៅក្នុងជីវិតបំពេញតួនាទីកិច្ចការងារដែលយើងត្រូវធ្វើហ្នឹងឲ្យអស់ពីចិត្តពីថ្លើមទៅក្នុងនាមយើងជាឪពុកម្ដាយជាប្តីជាប្រពន្ធជាគ្រូឬក៏តួនាទីនៅកន្លែងការងារហ្នឹងហើយមិនទៅចងគំនុំគុំគួនស្អប់ចំណែននឹងអ្នកណាទេអញ្ចឹងវាកាត់ខ្លីមកណាបើយើងមិនចេះគិតទេយើងផ្ញើសេចក្តីសុខនឹងនៅនឹងគេហើយគេសរសើរទៅ សបាយទៅគេនិន្ទាគេនិយាយដើមទៅកើតទុកមួម៉ៅក្តៅក្រហាយហើយបើយើងផ្ញើសេចក្តីសុខនឹងនៅរបស់ខាងក្រៅកើតទុកហើយឧទាហរណ៍ថារកស៊ីបានអូអកឆាត់គេឆេងសបាយជប់លៀងទៅដល់ពេលត្រូវខាតត្រូវបាត់ត្រូវបង់ទៅអឺតុកសិចពិបាកចិត្តទៅអានឹងជាបុថុជននឹងយើងខាត់មិនបានទេនៅមានណាការជាប់ជំពាក់ការទូមនាស់នឹងប៉ុន្តែតលរៀនក្នុងធម៌នឹងឲ្យយើងដើរផ្លូវកដាលណាដូចថាយើងជួបរឿងល្អយើងទទួលបានចាត់ទុកថាជាផលបុណ្យពេលខ្លះត្រូវខាតបង់ត្រូវជួបរឿងមិនល្អក៏ត្រូវតែហ៊ានប្រឈមហើយយើងមិនចាំបាច់ប្រៀបធៀបថាអូគេមិនក៏ល្អម៉ែខ្ញុំក៏ពិបាកម៉ែជីវិតមិនអាចដូចគ្នាបានទេមនុស្ស7លានកោតអ្នកហ្នឹងវាមិនគ្មានអ្នកណាដូចអ្នកណាទេពីព្រោះម្នាក់ម្នាក់សន្សំសំពីបុណ្យសំពីកម្មមកផ្សេងផ្សេងគ្នាគេជួបរឿងគេយើងជួបរឿងយើងហើយអ្នកណាក៏មានបញ្ហាដែរកុំគិតថាគេដូចអត់អីវាសិតតែមានបញ្ហាត្រូវប្រឈមដោះស្រាយរៀងរៀងខ្លួនទៅអ្នកមានជួបទុកដោយអ្នកមានអ្នកក្រជួបទុកដោយអ្នកក្រអ្នកតូចជួបទុកដោយអ្នកតូចអ្នកធំជួបទុកដោយអ្នកធំតារាជួបទុកដោយតារាអញ្ចឹងទៅវាមានរឿងគ្រប់តែគ្នាហ្នឹងបើមិនមានបញ្ញាមកលះកាត់អាសេចក្តីទុកតាមផ្លូវចិត្តហ្នឹងទេវាអាណែងអាណោងវាតលថាកំណត់ដឹងថាស្អីស្អីក្នុងជីវិតនេះវាមិនមែនជារឿងចៃដន្យទេវាមានហេតុគ្រប់គ្រាន់វាកើតឡើងអញ្ចឹងដោះស្រាយទទួលហើយហើយទៅទុយទៅទៀតទៅក្នុងធម៌សំដែងថាបតីទឹកចិត្តរបស់ព្រះរិយបុគ្គលព្រះរហន្តដូចថាទឹកនៅលើស្លឹកឈូកអញ្ចឹងតែផ្អៀងកពុបគ្មានប្រឡាក់ស្លឹកឈូកនឹងមិនទីទេយ៉ាងណារឿងរ៉ាវកើតហើយនៅតែជួបនៅតែដោះស្រាយហ្នឹងពុទ្ធក៏ត្រូវដោះស្រាយបញ្ហាគេជេរគេចោលគេចោទគេប្រកាន់ដោះស្រាយលោកឆ្លោះគ្នាអីទៅប៉ុន្តែហើយមិនអានេះអាណោងអោបកសោបអារម្មណ៍នឹងតាមចិត្តនឹងឲ្យក្តៅក្រហាយអំពុលទេដូចថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះបញ្ញាមានសមាធិចិត្តមានភាពនឹងថឹងដល់កំពូលទៅព្រះអរហន្តទាំងឡាយក៏មានបតីអប់រំល្អហើយចឹងអកុសលហ្នឹងវាចូលអត់រួចបើនៅក្នុងធម៌ថាសតិហ្នឹងវានៅចាំទ្វាចាំទ្វាភ្នែកទ្វាច្រមុះហ្នឹងវាមិនឲ្យអកុសលចូលមករួចទេភ្ញៀវមកចឹងភ្នែកឃើញរូបតិចឮសំឡេងចឹងប៉ុន្តែថាអកុសលចូលអត់រួចទុំមនាស់ខឹងស្អប់ហ្នឹងវាចូលអត់រួចគាត់តែឃើញហើយហើយទៅដោះស្រាយហើយហើយទៅអាហ្នឹងទើបមិនសូវកើតទុកបើមិនចឹងឯងយើងស្ពាយរឿងតាមខ្លួនស្ពាយរឿងអតីតផងអារឿងមកមិនទាន់ដល់ហ្នឹងដេកកើតទុកទុកជាមុនទៀតទៅវារែកពុនធ្ងន់ដេកមិនលក់បក់មិនឡើយឈឺទាំងកាយឈឺទាំងចិត្តអាហ្នឹងវេទនាហើយចឹងហ្នឹងតើត្រូវការទាំងថ្នាំពេទ្យត្រូវការទាំងធម៌ដើម្បីជួយឲ្យបើក្នុងកលៈទេសៈដែលស្ថានភាពផ្លូវចិត្តនឹងវាធ្ងន់ធ្ងរដេកមិនលក់លវើលវាយវល់វល់ខ្លាំងអញ្ចឹងឲ្យកាយនឹងសម្រាកទៅមានសតិបញ្ញាសម្រួលខ្លួននឹងឲ្យបានស្រួលទៅមានពេលក៏ស្ដាប់ធម៌សម្រួលចិត្តផ្សាយមេត្តាឲ្យខ្លួនឯងនៅកន្លែងស្រឡះកន្លែងទលាយស្ងប់ល្អអញ្ចឹងទៅវាជួយដែរបរិស្ថានខាងក្រៅក៏ជួយដល់ផ្លូវចិត្តយើងបានមួយចំនួនដែរហើយរឿយៗទៅទើបឈ្នះចិត្តអាក្រក់នឹងត្រឡប់មកវិញប៉ុន្តែត្រូវការពេលវេលាដូចថាដើមឈើដែលវាស្ងួតហើយវាសពូនហើយវាត្រូវការសុចទឹកថែយូរទើបស្រស់ឡើងវិញប៉ុន្តែវានៅតែស្រស់មកវិញបានហ្នឹងកុំឲ្យអស់សង្ឃឹមថាអញទៅលេងរួចហើយអញមើលទៅគ្មានណាជួយអញបានមិនកុំឲ្យអស់សង្ឃឹមចឹងវាត្រូវការពេលវេលាត្រូវការការជួយទាំងផ្នែកចិត្តសាស្ត្រទាំងផ្នែកធម៌អាពុទ្ធសាសនានឹងអាចស្រោចស្រង់ជីវិតមកវិញបានដូចនាងបដាចាជាដើមដែលវិកលចរិតហើយប៉ុន្តែនៅតែអាចក្លាយទៅជាសាវិកាដ៏ឆ្នើមរបស់ពុទ្ធទៀតផងអញ្ចឹងយើងរៀនអប់រំចិត្តបដាបដាកុំឲ្យវាធ្លាក់ដុនដាប អានឹងទើបយើងមិនពិបាក ធម្មតាចិត្តវាតែងតែគិតរឿងនេះរឿងនោះវាតែងតែតោងរកអារម្មណ៍ហើយប៉ុន្តែបើយើងបដែតបដោយវាពេកវាមានបញ្ហាដល់យើងដែលថាជាម្ចាស់ចិត្តចុះសន្មត់តែអញ្ចឹងវាទៅជាគិតមិនចង់គិតក៏ចេះតែចេញមកមិនចង់ខឹងអ្នកនឹងឯងប៉ុន្តែវាចេះតែគិតទៅឃើញតែអ្នកនឹងមិនចង់រំលឹករឿងកន្លងមកប៉ុន្តែវាចេះតែដិតដាមជាប់មកមិនចង់ភ័យព្រួយរឿងទៅមុខទេប៉ុន្តែវាចេះតែចេញមកហ្មងអានឹងវាមានន័យថាប្រព័ន្ធការពារចិត្តរបស់យើងវាខ្សោយសតិបញ្ញាយើងទប់ទល់នឹងអកុសលកុកចៈក្តៅក្រហាយអីហ្នឹងអត់បានអញ្ចឹងវាមកលុកលុយផ្លូវចិត្តយើងអឺតលហវិធីសាស្ត្រអឺទប់ទល់អានឹងយូរយូរទៅវាអាចធ្វើឲ្យយើងឆេវឆាវវាធ្វើឲ្យយើងមួម៉ៅវាធ្វើឲ្យយើងគេងមិនលក់យប់ឡើងវិលរហូតចឹងហើយអានោះបើវាធ្ងន់ធ្ងរត្រូវមានថ្នាំពេទ្យជួយតាមវិជ្ជវិទ្យាទៅគេងលក់ស្រួលទៅវាធូរបន្តិចពីព្រោះផ្លូវចិត្តហ្នឹងវាតកតងនឹងដំណេកហ្នឹងខ្លាំងមែនតើតកាណាគេងអត់លក់គ្រប់គ្រាន់គ្រោះថ្នាក់មែនតើហ្មងហើយត្រូវថាសុខភាពផ្លូវកាយហ្នឹងមើលព្យាបាលហាត់ប្រាណញ៉ាំនៅកន្លែងស្រឡះកុំនៅស្មុកក្នុងកន្ទប់អុកមួយមុកអត់ងើបចេញទៅណាអានឹងវាបានដៃអាស្មុកអាស្មាញអាមួអាម៉ៅឆេវឆាវនឹងវាវាមកផ្គុំគ្នានៅកន្លែងសុកមួយមុកហ្នឹងហ្មងអញ្ចឹងតើឡើងងើបតើឡាអឺលវៀសលវៀងហាត់ប្រានធ្វើនេះធ្វើនោះដើរទៅស្រោចទឹកបន្លែបកាឬក៏ធ្វើអីទៅឲ្យថាឲ្យវាសកម្មភាពផ្លូវកាយវាអាក់ទីវអាហ្នឹងយើងព្យាបាលពីខាងក្រៅហើយតននៅក្បែរហ្នឹងក៏រមនុស្សដែលជួយសម្រួលផ្លូវចិត្តដែរអ្នកនៅក្បែរហ្នឹងក៏គួរយល់ដែរបើឃើញគាត់ញ៉ាវញ៉ាវមុងម៉ាំងឆេវឆាវហ្នឹងខុសពីប្រក្រតីហ្នឹងអាហ្នឹងកំណត់ចំណាំថាគាត់មានបញ្ហាផ្លូវចិត្តរបស់គាត់ទេអឺជួនកាលគាត់អត់ចង់អញ្ចឹងទេប៉ុន្តែវាប្រទាញឲ្យទៅអញ្ចឹងហ្មងអាហ្នឹងអកុសលវាធ្ងន់ទៅវាប្រទាញយើងទៅអញ្ចឹងហ្មងអត់ចង់លោឡាមុងម៉ាំងអីទេប៉ុន្តែវាប្រទាញយើងទៅឲ្យមុងម៉ាំងខុសប្រក្រតីអញ្ចឹងហើយហើយដូចថាសាបង្អោនចិត្តមកក្នុងការស្ដាប់ធម៌បង្អោនចិត្តមកកន្លែងស្ងប់ស្ងាត់ឧទាហរណ៍ថាមកថ្វាយគុំព្រះបូជាផ្កានៅកន្លែងដែលរៀងស្រឡះស្លុំទៅរៀនធ្វើសមាធិព្រោះអ្នកដែលហាម5ចិត្តលេងបាននឹងដោយសារអត់បានផ្ចង់ស្មារតីចិត្តវាអត់នៅនឹងណាវារត់អន្ទេតាយទៅអញ្ចឹងតើរៀនមកបង្អោនចិត្តនៅក្នុងមេត្តាក្តីសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសព្វសត្វទាំងអស់បានសុខរួចផុតពីទុក្ខបង្អោនចិត្តចំពោះដង្ហើមចេញដង្ហើមចូលអានាបានសតិយូរយូរទៅចិត្តវានៅនឹងដង្ហើមវាអត់រវើរវាយទៅក្រៅច្រើនពេកទេហើយបដ ாய் ចិត្តរវើរវាយទៅវាកើតទុកយើងហ្នឹងណាហើយជំងឺនេះមានទាំងអស់គ្នាទាំងអ្នកមានទាំងអ្នកក្រអ្នកទូចអ្នកធំសិតតែមានជំងឺហ្នឹងហើយ រៀនដូចថាកាត់បន្ថយអឺតិចតិចទៅមានមានបញ្ញាទៅកាត់បន្ថយកំហឹងទៅមិនខឹងមិនគុំទេដូចទៅហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងវាមានបានខ្លះមិនបានខ្លះហ្នឹងហើយគុំមិនចំណែនគេទេអូយប៉ុនគេហ្នឹងហើយអ្នកឯងមានបានក៏ជើញចោះខ្ញុំមានសក្តីសន្តោសហើយខ្ញុំប្រឹងរកបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តនឹងប៉ុណ្ណឹងហើយហើយរឿងណាហួហើយអឺអានឹងចាត់ទុកថាផលបាបចាស់ទៅចុះឡើយទៅមុខទៀតប្រឹងធ្វើល្អទៅថ្ងៃស្អែកយើងជួបរឿងណាហ្នឹងដោះរឿងហ្នឹងធ្វើម៉េចយើងមានណាដឹងមុនទេអឺយើងយើងដូចថារៀនកាត់អាសេចក្តីទុកវាជាប់មកពីអតីតហ្នឹងបញ្ញាហ្នឹងជាអាវុធជាកំបិតកាប់ទៅកាត់ឲ្យខ្លីទៅហើយអឺមិនមិនប្រកាន់ពេកបើបើយើងមមពេកទៅវានាំឲ្យកើតទុកហ្នឹងក៏ខ្លាំងដែរសកាយទិដ្ឋិការប្រកាន់ខ្លួនហ្នឹងមានអ្នកហ្នឹងអញហ្នឹងអាណាប៉ះអំបាហ្នឹងវាកើតទុកអញ្ចឹងទម្លាក់មកឃើញដំណើរនៃសង្ខារធម្មជាតិវាមានហេតុផលយើងបានប៉ុណ្ណឹងហ្នឹងដោះស្រាយទៅមុខទៀតទៅជីវិតហ្នឹងវាត្រូវជួបរឿងអញ្ចឹងហើយរៀនសម្រួលផ្លូវចិត្តរៀនមានពេលសម្រាកផ្លូវកាយរៀនអឺត្រេកអរនឹងអ្វីដែលយើងមានបានហ្នឹងណាពេលខ្លះវាវល់វក់ពេកទៅនាំឲ្យខ្វល់ខ្វាយចិត្តរកសេចក្តីសុខអត់ឃើញទេហ្នឹងតើមានការព្យាបាលពីខាងក្រៅពីថ្នាំពេទ្យជំនួយពីអ្នកនៅក្បែរជំវិញខ្លួនហើយនឹងការព្យាបាលពីខាងក្នុងអានឹងទើបជួយស្រោចស្រង់ផ្លូវចិត្តរបស់យើងឲ្យរឹងមាំឡើងវិញ។